បាទសួស្តីបងប្អូនបាទថ្ងៃនេះធ្វើការអញ្ចឹងបងប្អូនហើយថ្ងៃនេះជាថ្ងៃសម្រាប់មួយដែរហើយយើងបានអឺតនេពីការងារអញ្ចឹងណាហើយយើងក៏កន្លែងនេះគឺខ្ញុំអឺធ្វើការជាថ្ងៃសៅរ៍ស្អែកថ្ងៃអាទិត្យអីចឹងបានចេញទៅដើរលេងអញ្ចឹងណាបងប្អូននេះបងប្អូនឥឡូវយើងមកដល់កន្លែងដើរលេងរបស់យើងហើយ អឺយើងមកធ្វើអីញ៉ាំជាធម្មតាអញ្ចឹងបងប្អូននេះព្រោះនៅផ្ទះពេលខ្លះអបសុកអញ្ចឹងណា stress ពេកអញ្ចឹងយើងមកដើរលេងអញ្ចឹងណាថត vlog ថ្មីហើយក៏ vlog ដែរតនៃពីការងារអញ្ចឹងណាបងប្អូនបាទសប្បាយមួយយ៉ាងដែរបងប្អូនយើងមកដើរលេងវាស្រែអញ្ចឹងណាយើងនៅតែផ្ទះនៅតែក្នុងបន្ទប់ពេកវាខ្លះវា stress អញ្ចឹងបងប្អូនហើយយើងមកកន្លែងនេះយើងដាក់តិចតួចអីចឹងមកមុំស្ពឹកស្ពឹកមុខចឹងបងប្អូនហ្នឹងហើយបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេបងប្អូន vlog ថ្មី បើបងប្អូនណាដែលចូលចិត្តវីដេអូនេះសូម like ដើម្បីបានវីដេអូថ្មី។